មនេះខ្ញុំបាយតម្លៃតាការខ្ញុំបាយតម្លៃនេះខ្ញុំជាត្រង់ខ្ញុំយកតម្លៃតាខ្ញុំនេះអានេះខ្ញុំនិយាយតាមតាមនេះចូលបានតាពូតាកាធ្វើជាបាយដែរបងរសជាតិមហោញ៉ាំញ៉ាំថ្ងៃហ្មងហ្នឹងញ៉ាំញ៉ាំខ្ញុំគេគឺទៅធ្វើបើអូអានេះស្រស់ស្រស់បាទអញ្ចឹងគេយ៉ាងបាយអានេះលោកឡាក់បាទឡាក់គោអូញ៉ាំអានេះត្រីបាទតែគេបាច់ឆ្លុះបាទគេថាមិនខ្លួនខ្ញុំញ៉ាំតែដូចញ៉ាំញ៉ាំញ៉ាំបាទញ៉ាំញ៉ាំជួយបាទញ៉ាំណាហើយគេគេបាយាយបងមេងញ៉ាំស្ងាញ់អត់បងហៅបងទៀនតែញ៉ាំហ្នឹងញ៉ាំហ៎ញ៉ាំហ៎តែញ៉ាំអត់និយាយចឹងបងមិនបងនៅមាត់ទេញ៉ាំញ៉ាំហ៎ហៅស្ងាញ់ស្ងាញ់ចង់ទៅគេបកែធ្វើបងញ៉ាំញ៉ាំព្រះមហោបឆ្ងាញ់ហ្នឹងញ៉ាំសេះធួយទៅពើវិយាប្រាំកំប៉ុងមកអើវិយាប្រាំកំប៉ុងអូនវិយាប្រាំកំប៉ុងអាបេសេឬអង្ជើទៀតអឺអង្គហ្នឹងគេហានីកែហានីកែខ្លែមបាទដៃយកអាបេសេចាំផ្លែអត់ទៅនេះឯមកអីមកយីបងញ៉ាំឆ្ងាញ់ហីបងហូបទៅមាត់ទៅមាត់ឆនមុខអានេះដឹងញ៉ាំអត់ឆនមុខអត់អីញ៉ាំញ៉ាំមហូបទៅច្រើនហ្នឹងកុំញ៉ាំទៅញ៉ាំច្រឡប់អើញ៉ាំទៅញ៉ាំបាយញ៉ាំអស់ហើយចាអឺមកទៀតសួស្តីមកយីបងញ៉ាំមហូបឆ្ងាញ់ហីសួស្តីឆ្ងាញ់ជាមួយណាជាងគេបើខ្ញុំឆ្ងាញ់ជាមួយនេះបាទត្រីបាទបាទត្រីនេះឆ្ងាញ់នេះរកសាច់ជ្រូកបាទមកដល់កុំនេះមកដល់កុំការទៅបើបាទប្រែផងជាទីតាបានច្រើនអីពូបាទបាទ